អត្រាមង8ព្រឹកថ្ងៃទី8ខែឧសភាឆ្នាំ2022ចំនួនអ្នកឆ្លងជំងឺ Covid-19 នៅក្នុងប្រទេសសមាជិកអាស៊ានបានកើនឡើងដល់ជាង31.5លានអ្នកហើយក្នុងនោះអាស៊ានក៏មានអ្នកស្លាប់ដោយជំងឺនេះសរុបជាង34.9លានអ្នកដែរបើប្រៀបធៀបទៅនឹងទិន្នន័យនៃការឆ្លងពេលថ្ងៃទី7ខែឧសភាចំនួនអ្នកឆ្លងជំងឺ Covid-19 នៅតំបន់អាស៊ានមានការកើនឡើងប្រមាណជាង1%នេះបើតាមទិន្នន័យកែហាក់តំ បាទតាមដានការរីករាយដាលជំងឺកូវីដ19លើពិភពលោក Worldometer វៀតណាមនៅតែបន្តជាប្រទេសមានចំនួនអ្នកឆ្លងច្រើនជាងគេក្នុងចំណោមសមាជិកអាស៊ានទាំងអស់បន្ទាប់មកប្រទេសឥណ្ឌូនេស៊ីនិងម៉ាឡេស៊ីខាងក្រៅនេះជារបាយការណ៍នៃការឆ្លងរីករាយដាលជំងឺកូវីដ19នៅក្នុងប្រទេសអាស៊ានកាត់ត្រឹមថ្ងៃទី7ខែឧសភាឆ្នាំ2022វៀតណាមឆ្លងចំនួន10លាន6573515អ្នកស្លាប់43000 55នាក់ឥណ្ឌូនេស៊ីឆ្លងចំនួន6លាន45204នាក់ស្លាប់156371នាក់ប៉ាឡេស៊ីឆ្លងចំនួន4លាន456536នាក់ស្លាប់35579នាក់ថៃឆ្លងចំនួន4លាន3245850នាក់ស្លាប់29091នាក់ហ្វីលីពីនឆ្លងចំនួន3លាន65865368 អ្នកស្លាប់6439នាក់សិង្ហបុរីឆ្លងចំនួន1លាន2515499នាក់ស្លាប់1350នាក់មីយ៉ាន់ម៉ាឆ្លងចំនួន6013049នាក់ស្លាប់19434នាក់ឡាវឆ្លងចំនួន2553535នាក់ស្លាប់749នាក់ប្រ៊ុយណេឆ្លងចំនួន1042627នាក់ស្លាប់210 3នាក់ក ompany ជាឆ្លងចំនួន136262នាក់ស្លាប់3056នាក់បុរីមេកុងឡែនបង់ប្រចាំខែចាប់ពី400ដុល្លារឡើងទៅបុរីមេកុងឡែនផ្ដោមជីវិតរីករាយនិងជោគជ័យនៅទីនេះ